ហើយសភាពរបស់ខ្លាក៏មិនធម្មតាទេអ្នកនាងអូខេអ្នកនាងចង់សម្រាប់ភាកអ្នកខ្ញុំសូមសង្ខេបប៉ុណ្ណឹងទេចាំតាមដានលើក្នុងវីដេអូពេញនៅក្នុងប៉ុស្តិ៍សាសនាហ្វីមអ្នកនាងណាបាយបាយ